អញ្ចឹងគ្រប់ជាសួរបងប្អូនអោកគ្នានេះខ្ញុំមានរូបមន្ទីថ្មីមកទៀតហើយសម្រាប់ចែករំលែកទៅដល់បងប្អូនដែលគាត់មានបញ្ហាអសមត្ថភាពផ្លូវភេទបងប្អូនឯកសហើយណាយើងអាចពើកម្លាំងជាមួយនឹងរូបមន្ទីមុខនេះបានគឺយើងប្រើចេជហើយនឹងពងមានបាទចេជហ្នឹងយើងយកចេជដំបងឬមួយក្ចេជពងមានអីក៏បានដែរឲ្យចេជទុំណាយើងយកចេជទុំញាស់តិចមកបន្ទាប់មកគឺយើងត្រូវការពងមាន3គ្រាប់បាទយើងត្រូវការតែពីមុខហ្នឹងទេបាទរបៀបនៃការធ្វើគឺយើងយកចេជ 3ផ្លែកូពីផ្លែក៏បានដែរ2ទៅ3ផ្លែមកយើងយកជិតដាក់ចានឬមួយក៏ដាក់កែវមកហើយយើងជិតវាជាចំណិតស្ដាងស្ដាងមកបាទហើយយើងគោះពងមានដាក់3គ្រាប់2គ្រាប់ទៅ3គ្រាប់ទៅដាក់3គ្រាប់ទៅល្អបាទទាំងសទាំងក្រហមហើយយើងគោវាឲ្យម៉ត់ឲ្យម៉ត់ចូលគ្នាជាមួយជែកឲ្យពងមានហ្នឹងឲ្យម៉ត់ចូលគ្នាទាំងអស់ហ្នឹងណាបាទហើយយើងចាក់តិកដៅចូលមួយកែវចាក់តិកដៅចូលមួយកែវហើយយើងដាក់ពងមានឲ្យនឹងជែកច្បាស់ចូលគ្នាដាក់តិកដៅចូលមួយកែវ បងប្អូនអាចតាមទឹកឃុំក៏បានមកក៏បានដែរប៉ុន្តែយើងដាក់តែ2មុខហ្នឹងទៅក៏បានដែរដើម្បីឲ្យយើងគោវាឲ្យវាចូលជាតិឲ្យវាចេញជាតិមកល្អមកហើយបងប្អូនចាំពីសាវិសារាល់ថ្ងៃមុនពេលយើងចាប់ដំប្រតិបត្តិការឬមួយក៏ពីសាពេលតែពេលល្ងាចបានដែរ ធ្វើញ៉ាំរៀងរាល់ថ្ងៃទៅនិយាយថាអូមានកម្លាំងកំហែកមែនទែនហើយសម្រាប់បងប្អូនដែលអាសមត្ថភាពខ្សោយមិនငើបអីហ្នឹងណាបាទម្ដងហើយនឹងឃើញកន្លះខែមួយខែអីណាបងប្អូនឲ្យសារលបងជាមួយនឹងរូបមន្តធម្មជាតិមួយនេះមើលដល់វាទទួលបានផលកម្រិតណាស់ដែរដូចថារាងកាយយើងខ្លះក៏ទទួលបានផលលឿនអ្នកខ្លះក៏យឺតចឹងហ្នឹងណាអញ្ចឹងមានតែការព្យាយាមសារលបងជាមួយនឹងរូបមន្តនេះទាំងអស់គ្នាដើម្បី អរសុខភាពបងប្អូនទូចរបស់យើងវិលមករូបភាពប្រកបដីឡើងវិញដូចធម្មតាអូខេអញ្ចឹងគឺវីដេអូញូមានប៉ុណ្ណេះចាំជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណសូមជម្រាបលា